មកអើយមកអើយលើយន្តីម៉ែអត់អត់មានអាតូម៉ូតូកង់បាយទេកង់លបងញ៉ាប់វាអានេះអស់ហើយតំបើកគូតខ្ទេចអស់ហើយពុកឆៃញ៉ាំពុកឆៃញ៉ាំពុកឆៃញ៉ាំឆ្ងាញ់ឆ្ងាញ់ធ្វើមកអីធ្វើឲ្យចាំចេញទៅថ្មល្អចាំមកមកចាប់ប៉ុណ្ណឹងបានហើយតែមកកាមេរ៉ាមកឈើអូអូឃើញមុខអ្នកអូឃើញមុខអ្នកអ្នកចេះធ្វើមហូបទៅអីលាក់លាក់ខ្លួនទៀតអេដល់ហើយអីនេះមានតែប៉ុណ្ណឹងទេបងញ៉ាំដូចមន់នេះកាត់មន់អឺខ្លោចអានេះអស់ហើយអ្នកអង្គុយមើលហើយអង្គុយមើលទៀតចឹងឆ្កែចឹងផាក់តិចហ្នឹងមើលមកចៃអើបើកមើលទុកទុកទុកមើលមើលណាអូបិទមួនមិនធម្មតាទេយកទូសាប់ផងមួនតាមលុយជួយបែកនឹងលុយរហូតហើយណាផ្ទះអេកាមេរ៉ាមែនអ្នកមែនរហូតហ្នឹងមែនហ្នឹងគេមានតែកាមេរ៉ាមែនហ្នឹងមែនមែនទៀតហើយកាមេរ៉ាមែនមែនមើលមកតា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 ចេញណាចេញមកចេញណាទៅកាប់នេះមកអូយបានហើយចិត្តអិនយូទៅដាក់ទាំងអស់យូទៅដាក់បាក់កាំបាក់កាំបាក់កាំដាក់ចូលមកកុំមកញ៉ៃញ៉ៃអូ trong mơ khỏi nè chôm à cái đó ờ thôi cho mua rồi lên cái ruộng ruộng ruộng
អូឥឡូវចូលទៅក្រោមផ្លែសិនអូខេអត់យកខោនេះផងទីណាគេថាគេដាក់រំនេះឡូយអីនេះត្រាស់ទៅដាក់ខំដាក់ដាក់ហើយ1000ចូលមកហើយនេះចាំតោ1000ទៅ2000ខប់អញ្ចឹងហ្នឹងជូតអញ្ចឹងហ្នឹងមើលមើលមើលតែអញ្ចឹងមួយកាលមួយចាប់មួយកាលអញ្ចឹងបងអានហ្នឹងហើយអូឥឡូវចុះមកមួយទឹកឲ្យបាទអើអាហាមួយទឹកអញអញមួយយីមកមកមកអឺមួយទឹកមួយក្រោមួយខ្លាញ់មកក្រោអូម៉ៃហ្គាដអូម៉ៃហ្គាដឡូយវេតាអញឡូយហេតណាណាមកអើមកអើឡូយអត់ឡើយឡើយឡើយអូនអើយបាទទាំងចូលពេញទូសាប់ហើយទឹកអូចាចង់និយាយថាត្រជាក់ខ្លាំងណា